VPN TV របស់លោកអ្នកការប្រមូលពន្ធថវិកាជាតិរបស់អគ្គនាយកដ្ឋានពន្ធដារគិតមកត្រឹមខែមករាឆ្នាំ2015នេះមានការកើនឡើង 27.20% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនក្រសួងអប់រំចេញនៅវិធានការទប់ស្កាត់សកម្មភាពមិនប្រក្រតីដែលអាចនឹងកើតមានឡើងនៅក្នុងទិវាបុណ្យនៃក្តីស្រឡាញ់នៅតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនប្រជាពលរដ្ឋឥណ្ឌូនេស៊ី76,000នាក់បានចម្លៀសចេញពីលំនៅឋានបន្ទាប់ពីចំនួនទឹកភ្លៀងធ្លាក់យ៉ាងខ្លាំងបង្កឲ្យមានការជន់លិចតំបន់ច្រើននៅក្នុងទីក្រុងប៉ូលីសអូស្ត្រាលីចាប់ខ្លួនមនុស្សចំនួន2នាក់រួមនឹងទង់ចលនាក្រមរដ្ឋអ៊ីស្លាមនៅក្រុងស៊ីដនីដែលពួកគេក្រុងនឹងធ្វើការវាយប្រហារនៅថ្ងៃអង្គារនេះឧបត្ថម្ភដោយស្រាបៀរ Gensberg Dell the power to do more ទឹកបរិសុទ្ធអង្គរពូរ៉ូទូរស័ព្ទ smartphone Lenovo